របៀបរៀន Java និង Spring Framework ដោយកាត់ថ្លៃគ្នាស្ដាប់បទច្រឡំឯងខ្ញុំនឹងបង្ហាញអំពី2ចំណុចដែលយើងអាចរៀន Java និង Spring Framework ដោយកាត់ថ្លៃចំណុចទី1ការរៀនដោយខ្លួនឯងតាមរយៈ Online ចំណុចទី2ការទទួលបាននៅឱកាស Scholarship រៀន Java និង Spring Boot ដោយកាត់ថ្លៃហើយទទួលបាននៅប្រាក់បៀវត្សប្រចាំខែទៅតាមបទុរបស់យើងទៀតពី30ដុល្លារទៅ100ដុល្លារសម្រាប់ Basic Course ពី30ដុល្លារដល់140ដុល្លារសម្រាប់ Advanced Courseចំណុចទី1ការរៀនដោយខ្លួនឯងតាមរយៈអនឡាញមាន website ជាច្រើនដែលផ្ដល់នៅមេរៀនទាក់ទងទៅនឹង Java និង Spring Framework ដែល website ទាំងអស់នោះមានដូចជា Java Tipoint Geek for Geek Tutorial Point ឬក៏យើងអាចរៀនទៅតាម YouTube video បានផងដែរហើយការរៀនដោយខ្លួនឯងនេះគឺទាមទារនៅការប្រាជ្ញាចិត្តខ្ពស់សម្រាប់យើងដើម្បីអាចរៀនបញ្ចប់មេរៀននីមួយៗបានហើយជាក់ស្ដែងសម្រាប់ខ្ញុំរៀនខ្ញុំស្វែងយល់បានច្រើនគឺដោយសារតែការរៀនដោយខ្លួនឯងនេះហើយហើយទោះជាខ្ញុំបានមានឱកាសបានទៅរៀននៅសាលាក៏ដោយក៏ការរៀននៅសាលាក៏មិនបានផ្ដល់នៅមេរៀនឬក៏ខ្លឹមសារឲ្យយើងបានគ្រប់គ្រាន់ដែរគ្រាន់តែជាបានចំណុចឲ្យយើងអាចស្វែងយល់ហើយយើងអាចមានសំណួរទុកសួរលោកគ្រូអ្នកគ្រូបានទេប៉ុន្តែអ្វីដែលធំបំផុតគឺការសិក្សាស្វែងយល់ដោយខ្លួនឯងតាមការ research នៅក្នុង Google ហ្នឹងហើយអញ្ចឹង website ទាំងអស់ហ្នឹងគ្នាយើងអាចចូលទៅមើលបានហើយបើពេញចិត្តនៅ website មួយណាយើងអាចរើស website មួយហ្នឹងបានចំណុចទី2 Akash Scholarship រៀននៅសាលា KSH Audit Center អ្នកដែលគាត់ follow ខ្ញុំគាត់ជាធ្លាប់បានដឹងអំពីព័ត៌មានខ្លះៗនៃសាលាហ្នឹងហើយខ្ញុំធ្លាប់បាននិយាយពី video មុនហើយតែចំពោះអ្នកដែលគាត់អត់ទាន់ follow ខ្ញុំទេហើយអត់ទាន់ដឹងព័ត៌មានហ្នឹងទេអាចមើល video នេះបានហើយបើសិនជាគ្នាយើងចង់ដឹងអំពីព័ត៌មាន scholarship ទាំងអស់ហ្នឹងគ្នាអាច follow page សាលាឬក៏ follow page ខ្ញុំបាននៅពេលដែលមានឱកាស scholarship ថ្មីថ្មីខ្ញុំនឹងធ្វើការចែករំលែកនៅក្នុង Facebook page របស់ខ្ញុំតែម្ដងចំពោះឱកាស scholarship នេះផងដែរសិស្សានុសិស្សឬក៏បេក្ខជនគឺគាត់អាចទទួលបាននូវអត្ថប្រយោជន៍ជាច្រើនពី scholarship នេះផងដែរចំពោះ basic course មានមុខវិជ្ជាតាក់ទងទៅនឹង web developer ជាច្រើនហើយក្នុងនោះក៏មានJava និង Spring Framework ផងដែរដែលយើងអាចរៀនបានដោយកាត់ថ្លៃហើយអាចទទួលបានប្រាក់បៀវត្សប្រចាំខែទៅតាមបន្ទុករបស់យើងរៀងខ្លួនទៀតចាប់ពី30ដុល្លាររហូតដល់100ដុល្លារហើយបើសិនជាយើងអាចមានឱកាសរៀននៅវគ្គ Advanced Course យើងអាចរៀននៅមុខវិជ្ជាជាច្រើនទៀតហើយក្នុងនោះក៏យើងអាចរៀននៅ Spring Advanced ផងដែរហើយយើងអាចទទួលបាននៅប្រាក់បៀវត្សពី30ដុល្លាររហូតដល់140ដុល្លារទៅតាមបន្ទុករបស់យើងហើយបន្ទាប់ពីបញ្ចប់ការសិក្សាទាំង Basic Course និង Advanced Course សិស្សានុសិស្សអាចទទួលបានឱកាសការងារពីក្រុមហ៊ុនជាច្រើនដែលជាដៃគូសហការរបស់ខាងសាលាផងដែរហើយជាពិសេសជាងនេះទៅទៀតចំពោះសិស្សានុសិស្សដែលគាត់មានសមត្ថភាពគាត់អាចនឹងទទួលបានឱកាសទៅសិក្សានៅប្រទេសកូរ៉េខាងត្បូងថ្នាក់អនុបណ្ឌិតឬក៏បណ្ឌិតផងដែរហើយលក្ខខណ្ឌនៃការជ្រើសរើសបេក្ខជនទាំងអស់ត្រូវតែជានិស្សិតឆ្នាំទី2ឆមាសទី2នៃមុខវិជ្ជាព័ត៌មានវិទ្យាឬក៏យើងហៅថា IT ហ្នឹងឬក៏មុខវិជ្ជាផ្សេងៗទៀតដែលតាក់ទងទៅនឹងផ្នែកព័ត៌មានវិទ្យានេះផងដែរបើសិនជាគ្នាយើងមានចំណាប់អារម្មណ៍ចំពោះ scholarship នេះគ្នាអាចត្រៀមខ្លួនជាមុនដើម្បីចូលរួមក្នុងការប្រឡងជ្រើសនៅចំនួនក្រោយដោយសារតែចំនួនទី12នេះគឺកំពុងតែដំណើរការនៅឡើយទេហើយបើសិនជាគ្នាយើងចង់តាមដាននៅព័ត៌មាន scholarship ទាំងអស់នេះគ្នាអាចចូលទៅ follow page របស់សាលាឬក៏ follow page របស់ខ្ញុំផ្ទាល់ខ្ញុំនឹងធ្វើការចែករំលែកនៅព័ត៌មានទាក់ទង scholarship ទាំងអស់នេះនៅក្នុង page Facebook ខ្ញុំផ្ទាល់ផងដែរអរគុណច្រើនសម្រាប់ការទស្សនាសុខភាពល្អសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត